សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការនិយាយម្ដងទៀតបាទចំពោះ LG G7 ឬក៏ LG G7 thank you បាទតាមពិតទៅខ្ញុំបានធ្វើវីដេអូនឹងមួយហើយណាអំពី G7 ហ្នឹងប៉ុន្តែគាត់ថាឈ្មោះវាខុសខ្ញុំចង់ប្រាប់ថាថ្ងៃស្អែកនេះបាទថ្ងៃស្អែកនេះត្រូវជាថ្ងៃទី2ខែ5ឆ្នាំ2018នៅទីក្រុងញូវយ៉កណា LG នឹងដាក់បង្ហាញទូរស័ព្ទ LG G7 របស់ខ្លួនហើយណាអញ្ចឹងអ្វីមួយដែលខ្ញុំចាប់អារម្មណ៍ហ្នឹងគឺចំពោះការរចនាម៉ូដរបស់ LG បាទខ្ញុំគឺជាអ្នកដែលស្រឡាញ់ LG ខ្លាំងមែនទែនតែម្ដងបាទខ្ញុំបានប្រើ LG G6 ណាបាទខ្ញុំស្រឡាញ់រូបរាងវាមែនទែនណាវានាំមកនៅបច្ចេកវិទ្យាថ្មីថ្មីវានាំមកនៅជាមួយនឹងណាគេហៅថារូបរាងទូរស័ព្ទដ៏ស្អាតស្អាតណាដែលធ្វើឲ្យយើងចាប់កាន់ទៅគឺមានអារម្មណ៍ថាស្រឡាញ់វាមែនទែនបាទទាំងអេក្រង់វាក៏មិនធម្មតាដែរ LG ពិតមែនថាវាដាក់ IPS មែនណាប៉ុន្តែអេក្រង់របស់ LG G6 ដែលខ្ញុំប្រើហ្នឹងណាគឺវាបង្ហាញរូបភាពណាបានច្បាស់ល្អតែម្ដងយើងទៅវាគេហៅថាភាពល្អិតភាពល្អិតតូចៗហ្នឹងណាគេហៅថា detail ឬក៏ sharpness ហ្នឹងណាយើងឃើញហ្មងគឺស្អាតមែនទែនជាពិសេសបើសិនជាបងប្អូនមើល 4K video ណាអញ្ចឹង LG G7 thank you នៅពេលនេះប្រហែលជាធំជាង LG G6 កាលពីឆ្នាំទៅបន្តិចបាទជាមួយនឹងប្រភេទអេក្រង់ដែលយើងហៅថាដូចតែខ្ញុំនិយាយមិញហ្នឹងគឺ IPS LCD display ហើយវាជាមួយនឹងកម្រិតអេក្រង់វាគឺ Quad HD Plus ណាចំពោះទំហំអេក្រង់របស់ LG G7 thank you នេះបាទវាមានទំហំអេក្រង់ 6.1 inch បាទអញ្ចឹងធំដែរវាអត់តូចទេទំហំប៉ុណ្្នឹងគឺធំណាស់ហើយណាបើសិនជាបងប្អូនចូលចិត្តអេក្រង់ធំអីបាទ LG G7 ហ្នឹងក៏មិនណយដែរគឺធំហើយអេក្រង់ប៉ុណ្្នឹងហើយអេក្រង់របស់ LG G7 ThinQ ហ្នឹងគឺវា support HDR 10បាទ HDR 10ហ្នឹងខ្ញុំចង់មានន័យថាបើសិនជាមាន HDR video ណាមានណានៅក្នុង YouTube ក៏មាននៅក្នុង Netflix ក៏មានដែរណាមាន HDR videoបាទបើសិនជាបងប្អូនមើលជាមួយទូរស័ព្ទធម្មតាណាដែលអត់មាន HDR support អញ្ចឹងរូបភាពហ្នឹងវាអត់បង្ហាញនៅភាពច្បាស់ពិតប្រាកដដែលការថតចេញពី HDR ហ្នឹងទេ HDR ហ្នឹងគឺជាពពួក video ដែលគេថតជាមួយនឹងកាមេរ៉ាដែលថ្លៃថ្លៃណាជាមួយកាមេរ៉ាដែលមាន HDR នៅក្នុងហ្នឹងបាទ HDR ហ្នឹងគេថតមកដើម្បីគេហៅថាទទួលបាននៅគេហៅថា dynamic range ល្អជាងបាទខ្ញុំនឹងមិនស៊ីជម្រៅពី dynamic range ហ្នឹងទេឬក៏ HDR ហ្នឹងទេបាទពួកអីអាហ្នឹងវាពាក់ព័ន្ធនឹងកាមេរ៉ាខ្ញុំនឹងនិយាយលម្អិតជាមួយនឹងមេរៀនកាមេរ៉ានៅថ្ងៃខាងមុខទៀតអ្វីដែលខ្ញុំចង់ឃើញកំណែតម្រង់ទៅលើ LG G7 ThinQ នេះបាទគឺទៅលើកាមេរ៉ាមុខរបស់វាបាទខ្ញុំបានប្រើ LG G6 បាទខ្ញុំឃើញថាកាមេរ៉ាមុខវានៅអត់ណាកាមេរ៉ាមុខវាធូរទៅអត់ល្អទេបាទអញ្ចឹងខ្ញុំឃើញថា LG ហ្នឹងគឺចម្លែកខុសគេបាទទី1គឺ LG G4 LG G5 បាទគាត់ដាក់កាមេរ៉ា8 megapixel បាទនៅ Galaxy ទូរស័ព្ទចាស់ពួកគាត់ក្រោយមក LG G6 ទៅជាតម្លាក់ទៅ5 megapixel ណាហើយ LG V30 ក៏តម្លាក់ទៅ5 megapixel ដែរអញ្ចឹងខ្ញុំអត់យល់ដែរកន្លែងហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំពិតជាចង់ឃើញគេហៅថាការកែប្រែទៅលើកាមេរ៉ាខាងមុខនេះមែនទែនបាទអញ្ចឹងពីមុនមកខ្ញុំអន់ចិត្តចំពោះកាមេរ៉ាខាងមុខរបស់ LG តែមួយគត់បាទអញ្ចឹងក្រៅពីហ្នឹងខ្ញុំស្រឡាញ់ទាំងអស់បាទខ្ញុំស្រឡាញ់ទាំងគេហៅថា sound របស់វាណា audio របស់វាហ្នឹងគឺល្អមែនទែនសម្លេងរបស់ LG ណាបាទហើយក្នុងកាសរបស់វាហ្នឹងទៀតគេហៅថាមាន quad DAC ក្នុងទៀតស្ដាប់ចម្រៀងទៅបានពិរោះល្អមែនទែនក្នុងកាសវិញអ្នកបងប្អូនមានកាសល្អល្អណាបាទអញ្ចឹងខ្ញុំពិតជាសប្បាយចិត្តជាមួយនឹងការប្រើប្រាស់ LG មែនទែនបាទដូចខ្ញុំនិយាយមិញអញ្ចឹងអេក្រង់វាក៏ល្អណាកាមេរ៉ាខាងក្រោយវាក៏ល្អចំពោះកាមេរ៉ាខាងក្រោយរបស់ LG G7 ThinQ នេះវាមានទំហំ16 megapixel បាទកាមេរ៉ា Plus 2ដូចទៅនឹងទូរស័ព្ទផ្សេងៗដែរបាទទាំងពីរហ្នឹងគឺ sRGB lens ទាំងពីរណាវាមានទំហំ16 megapixel អា Standard lens ហ្នឹងគឺមានកម្រិត aperture f/1.5 បាទយើងថតទៅដូចទៅនឹង Samsung Galaxy S9 ដែរណាវាអាច blur background ខាងក្រោយឲ្យបានល្អហ្នឹងទៅបាទហើយអាមួយទៀតហ្នឹងគឺ wide angle នេះជាចំណុចដែលខ្ញុំចូលចិត្តបំផុតណានៅលើពួក LG វាល្អមែនទែនពេលណាយើងត្រូវការថតក្នុងកាអត់ណីណាទីតាំងចង្អៀតអញ្ចឹងណាយើងចង់ឃើញអគីទាំងមូលហ្នឹងទៅយើងអត់អាចថតទៅក្រោយឆ្ងាយហ្នឹងទៅអញ្ចឹងអា lens wide ពេលនេះគឺវាជួយនៅពេលនេះបាទអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំចូលចិត្តគេហៅថា wide angleជាជាង telephoto lens បាទនេះជាកំណត់របស់ខ្ញុំវាអាចខុសពីបងប្អូនទាំងអស់គ្នាណាអ្នកខ្លះគាត់ចូលចិត្ត telephoto lens ទៅអ្នកខ្លះគាត់ចូលចិត្ត wide lens ទៅចំពោះកម្លាំងម៉ាស៊ីនរបស់វាបាទវាមិនខុសគ្នាពីទូរស័ព្ទផ្សេងៗទេវាអត់មានអីជា
way thamai dal LG Nom na ba vi bompae mon nei chmuoy processor robos Qualcomm na keu Qualcomm Snapdragon 845 nang ba khom ban dai chran hai knong video bop khom chompuh RAM nang memory robos LG G17Q ni khom ot chbas de poramien phi chran cheing tha keu mien RAM tam ta 4GB te na slash 64 ឬក៏ 128 GB បាទក្នុងហ្នឹងយើងអាច add memory បានទៀតបាទកន្លែងហ្នឹងខ្ញុំនឹង note បន្តិចបាទមាន RAM 6GB អីខ្ញុំនឹងធ្វើការ update សារជាថ្មីអញ្ចឹងសរុបមកខ្ញុំឃើញថាទូរស័ព្ទរបស់ LG គឺល្អច្រើនមែនទែនបាទជាពិសេសរូបរាងវាណាការរចនា mode ទូរស័ព្ទហ្នឹងឡើងបាទទូរស័ព្ទរបស់ LG ស្អាតស្អាតណាស់បាទរូបរាងវាគួរឲ្យចង់ចាប់កាន់តែម្ដងណាជាមួយនឹងសារធាតុកសាងវាឡើងហ្នឹងក៏រឹងមាំដែរបាទអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ LG G17Q ហ្នឹងបាទអ្វីដែលខ្ញុំចង់ឃើញជាងគេហ្នឹងគឺទៅលើការកំណែតម្រង់ទៅលើកាមេរ៉ាខាងមុខរបស់វាទេបាទអូខេអញ្ចឹងខ្ញុំគិតប៉ុណ្ណឹងសិនបាយបាយ